គ្នានៅក្នុងថ្ងៃនេះខ្ញុំមកស្លូករីខ្ញុំមកចង់ញ៉ាំហើយគ្រឿងផ្សំដែលខ្ញុំមានសម្រាប់សាច់វិញខ្ញុំមានជាមួយឆ្អឹងជំនីជ្រូកមាន់ជាមួយនឹងកោះមាន់អូមកកញ្ច្រែងល្អខ្លាំងមែនទែនហ្មងណាបន្តមកទៀតខ្ញុំមានជាមួយនឹងឈាមជ្រូកណែឡើងច្រើនសម្រាប់បន្លែវិញខ្ញុំមានជាមួយនឹងសណ្តែកគួរត្រប់ខ្ទឹមប្រាំងការ៉ុតដលងហើយនឹងដលងដូងអូល្អខ្លាំងមែនទែនដលងរបស់យើងនេះឡើងប៉ុណ្ណាណីហ្មងណាតោះឥឡូវហ្នឹងចាប់ដើមធ្វើជាមួយខ្ញុំទាំងអស់គ្នាត្បូងឡើយខ្ញុំចាប់ដើមលាងសម្អាតសាច់នេះស្អាតសិនអូឆ្អឹងជំនីរបស់យើងហ្នឹងល្អខ្លាំងមែនទែនហ្មងណាឥឡូវនេះខ្ញុំចាប់ផ្ដើមហាន់បន្លែអូដលងយើងអូខ្លាំងមែនតើហ្មងបន្ទាប់ពីរៀបចំគ្រឿងរួចហើយលើនេះខ្ញុំចាប់ផ្ដើមដាក់ចម្អិនដំបូងឡើយខ្ញុំចាក់ខ្ទិះដូងតាក់ទី1នេះចូលបន្ទាប់ទៀតខ្ញុំដាក់ម្ទេសចិញ្ច្រាំចូលស្ករក្រហមឥឡូវនេះម្ទេសរបស់យើងបានក្រហមល្អហើយខ្ញុំចាប់ផ្ដើមដាក់ប្រហុកជាមួយនឹងកាពិចូលគ្រឿងបុក
ទឹកក្រូចសើចអូឡើងឈ្ងុយមែនតើមកហ្មងណាគ្រឿងរបស់យើងបានឈ្ងុយហើយខ្ញុំចាប់ដាក់សាច់ចូលបន្តមកទៀតខ្ញុំចាក់ទឹកត្រីអំបិលដុំស៊ុបខ្នុរទឹកដោះគោខាប់បន្តមកទៀតខ្ញុំដាក់ខ្ទិះដូងទឹកទី2នេះចូលដាក់គ្រឿងគ្រៃចូលអូយគាត់ទៅបើកមកក្លិននឹងឈ្ងុយមកហ្មងណាបន្ទាប់ពីសាច់របស់យើងបានឆ្អិនល្អហើយខ្ញុំចាប់ដាក់គីឡូជាមួយនឹងការ៉ុតនេះចូលអូយទៅណូណាតោះបន្តិចខ្ញុំដាក់បន្លែចូលបន្តមកទៀតខ្ញុំដាក់ឈាមជ្រូកនេះចូលអូស្លរបស់យើងនេះឡើងទំនងខ្លាំងមែនតើហ្មងណាស៊ុបជាមួយនំចុកយ៉ាងទៀតអូយហើយក្លិនឡើងឈ្ងុយមកហ្មងសម្លគ្រៃនំចុករបស់យើងបានឆ្អិនហើយតោះចាប់ផ្ដើមញ៉ាំជាមួយខ្ញុំទាំងអស់គ្នាអូយក្លិនវាឡើងឈ្ងុយខ្លាំងមែនតើហ្មងណាខ្លាំងមែនតើខ្លាំងណាអរគុណអ្នកទាំងអស់គ្នាចំពោះការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាយបាយ